ានលុយស្រាស្រីមានតែបារីក្នុងហបៅព្រះអាទិត្យជាដៃកេះដុតជក់ដល់ថ្ងៃសៅចិត្តក្តៅជំរុញចិត្តឆៅខឹងដល់ពួកអាខ្លះចង់អូសក៏វាមកបដៅ Motherfuck Oh why you so joe I heard you